ោកក៏មានបំណងដើម្បីនឹងថ្លែងនៅយុបល់មួយចំនួនជាមួយនឹងសាស្ត្របត់មានសុំជឿ Deputy Prime Minister and I had a very productive discussion. I'm delighted to see him in my new capacity here as Ambassador of the United States. We had a particularly productive discussion on areas of close bilateral cooperation, including on law enforcement matters.Such as trafficking of wildlife, trafficking in persons, child protection, and efforts to counter international criminal activity. Both the United States and Cambodia undertake efforts to protect each other's respective diplomatic missions and personnel. And on my part, I thanked Cambodia for the good services that they provide us here in Cambodia. ហើយយើងខ្ញុំសូមថ្លែងអំណរគុណដល់ភាគីកម្ពុជាដែលបានផ្តល់នូវកិច្ចសហប្រតិបត្តិការលើការការពារផ្នែកសន្តិសុខកន្លងមក I wish the Deputy Prime Minister and all Cambodians a wonderful holiday weekend. I congratulate Cambodia on celebrating Independence Day and I also look forward to partaking in the water festival activities. And we know safety and security is important and we respect the responsibilitiesthat the Deputy Prime Minister has for safety, public safety and security. I think we've also agreed, as I did with the Honorable Prime Minister, that we would agree to talk frankly about areas where sometimes we see things a little bit differently. And we very much hope that Cambodia can continue to make progress to achieve a full multi-party democracy in accordance with the Constitution, and that all Cambodians, whether they're inside the country or outside the country, can participate in the political process, even when they have different views, even when they dissent. And we noted that recent detentions have denied some freedoms for some Cambodians. We hope they can be restored. That'd be a good thing for Cambodia, a good thing for the bilateral relationship, and Cambodia's international standing as well.បាទខ្ញុំបានលើកឡើងបញ្ហាជាក់ដោយត្រង់ជាមួយនឹងសម្តេចតេជោនាយកសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរថាភាគីទាំងសងខាងគួរតែលើកឡើងពិភាក្សាគ្នាដោយត្រង់ជាពិសេសទៅលើបញ្ហានៃក្របខ័ណ្ឌនៃប្រជាធិបតេយ្យនិងសេរីភាពនៃសេរីភាពបក
ហើយជាពិសេសនោះគឺថាគួរតែអនុញ្ញាតឲ្យប្រជាជនកម្ពុជាទាំងនៅក្នុងនិងក្រៅប្រទេសចូលរួមនៅក្នុងដំណើរការនយោបាយទោះបីជាមានមតិប្រឆាំងនិងមានយោបល់ជំទាស់យ៉ាងណាក៏ដោយហើយជាពិសេសក៏បានលើកឡើងអំពីការឃុំខ្លួនការឃាត់ខ្លួនទៅលើបុគ្គលមួយចំនួនផងដែរដែលជាការមួយបដិសេធទៅលើសេរីភាពរបស់ពួកគេយើងខ្ញុំក៏បានលើកឡើងថាគួរតែមានជំហានដើម្បីធ្វើការដោះស្រាយទៅបញ្ហានេះជាពិសេសដើម្បីធានានៅជំហរនិងមុខមាត់របស់ប្រទេសកម្ពុជាលើឆាកអន្តរជាតិផងដែរអរគុណអាដាមតែកែរទូតមកពីលើកឡើងជាមួយអ្នកសាព័ត៌មានបាញ់បីនេះ Thank you excellency for raising the matter with the press យើងពិតជាបានឯកភាពគ្នាដើម្បីបន្តពង្រឹងពរីទំនាក់ទំនងរវាងប្រទេសយើងទាំងពីរតកតងនឹងវិស័យសន្តិសុខការប្រាបត្តិល្មើសផ្សេងៗដោយដែលឯកឧត្តមមុខពីរបានលើកឡើងបាទហើយជាមួយនេះគឺក្នុងនាមកម្ពុជាខ្ញុំក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅណាស់ចំពោះរដ្ឋាភិបាលសារ៉ាវិចតាមរយៈអាដាមដំត្រីខ្សួងកាបតេសម័យបងប្អូនដែលបានជួយពរដល់កម្ពុជាក្នុងការប្រមបុណ្យឯករាជ្យជាតិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែវិច្ឆិកា2019ថ្ងៃនេះហើយក៏អរគុណជាមួយអាដាមអាចារ្យទូតដែលបានជួយពរដល់ភូមិនេះគុំនៃឯករាជ្យជាតិរបស់កម្ពុជានេះហើយនៅជួបអរប្រជាជនកម្ពុជាដើម្បីចូលរួមសប្បាយរីករាយហើយនឹងប្រកបដោយសន្តិសុខក្នុងឱកាសបុណ្យពួកនេះហើយទៅទំនេះក៏សូមឯកភាពថានៅក្នុងឱកាសនៃការនៃខួបអនុស្សាវរីយ៍70ឆ្នាំនៃទំនាក់ទំនងរវាងកម្ពុជាសហរដ្ឋអាមេរិកយើងនឹងរៀបរងនៅកម្មវិធីល្អល្អដើម្បីចំណែកឲ្យឃើញអំពីដំណាក់ដំណងដល់យូរអង្វាយមកហើយរវាងទីយើងទី2ហើយនឹងកាន់តែពង្រីកពង្រឹងឲ្យកាន់ល្អថែមទៀតហើយយើងក៏បានជជែកពិភាក្សាបញ្ហាអ្វីដែលឯកឧត្តមបានលើកឡើងចុងក្រោយមិញនេះក្នុងក្របខ័ណ្ឌប្រជាជាតិកម្ពុជាដែលជាប្រទេសមួយកាន់ដងរបបជាតិតៃស្រីពុបាដូច្នេះយើងនឹងកាត់ខំធ្វើអ្វីៗដែលសមស្របដែលអាចនាំឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងការវិវត្តតទៅទៀតសូមឃើញអាមេរិកមានការលើកឡើងទាក់ទងជាមួយនឹងសូមឲ្យមានការយល់ស្របគ្នារឿងពហុកំណត់ខាងផ្នែកប្រជាធិបតេយ្យតើសម្ដេចខ្ញុំបានបញ្ជាក់មិញមិញថាយើងនឹងធ្វើនៅអ្វីៗដែលសមស្របដើម្បីនឹងឈានទៅពង្រឹងសុខសន្តិភាពបន្តពង្រឹងសុខសន្តិភាពសេរីភាពនៃការគាត់សម្ដេចមានបានមើលឃើញភាពវិជ្ជមានបីដែរពីតំណែងដំណងក្រោយបានជួបពិសារមកខាងទូតអាមេរិកបាទមិញគាត់បានបញ្ជាក់ឲ្យថាណែយើងបានតំណែងជាមួយគ្នាច្រើនមកហើយល្អមកហើយប៉ុន្តែយើងទាំងសងខាងក៏នៅតែមិនទាន់ពេញចិត្តបានន័យថាយើងគួរតែមានកម្មវិធីថ្មីៗបន្ថែមទៀតច្រើនដើម្បី
ឲ្យការតកតងនេះកាន់តែល្អប្រសើរទៅទៀតបាទបាទសម្រាប់ចំណាយការសង្កត់មានសារអ្វីក្នុងការពៀវមានអភិជនរកក្នុងការចូលរួមពិធីបុណ្យអង្គការមកនេះសម្ដែងយុរ៉មត្រីយើងលោកបានមានសាររួចហើយគឺសូមជាបរតលោកជួយចូលរួមបុណ្យឯករាជ្យជាតិនិងបុណ្យអង្គការនេះដោយរាល់ឆ្នាំដែរហើយប្រកបដោយសុវត្ថិភាពក្នុងពិធីនេះហើយយើងខ្ញុំជាសមាជិកក្នុងការធានាទៅខិតខំធានានៅសំសុខសុវត្ថិភាពដល់ប្រជាពលរដ្ឋដែលបានចូលរួមបុណ្យអង្គការសម្ដេចទឹកក្រៅភាពតានតឹងតើអាចមានការដូចថាសម្បទានខាងនយោបាយឬមួយការសម្របក្នុងខាងនយោបាយណាមួយជាមួយខាងលទ្ធិបកប្រឆាំងដូចកាលពីឆ្នាំ2013សម្ដេចខ្ញុំមិនទាន់អាចជម្រាបជូនបានទេបាទតែយើងនឹងខិតខំធ្វើអ្វីវិញដែលមានផលប្រយោជន៍សម្រាប់ប្រទេសជាតិអរគុណបាទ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 អរគ